រើសទ្វារមួយដែលអ្នកចូលចិត្តមើលដឹងពីចរិតលក្ខណៈពិតនិងរឿងស្នេហារបស់អ្នកជំរាបសួរប្រិយមិត្តថ្ងៃនេះឆាណែលជួចចិត្តមានល្បែងចិត្តសាស្ត្រមកចែករំលែកប្រិយមិត្តសាឡបងលេងនិងទូទាយកំសាន្តទៀតហើយដោយអ្នកទាំងអស់គ្នាគ្រាន់តែជ្រើសរើសរូបទ្វារមួយក្នុងចំណោមទ្វារដ៏ស្អាតស្អាតទាំង5ក្នុងរូបនោះវានឹងប្រាប់អំពីរឿងរ៉ាវក្នុងចិត្តនិងចរិតលក្ខណៈពិតថាអ្នកជាមនុស្សប្រភេទណាអ្នករើសយករូបទ្វារទី1អ្នកមានមន្តស្នេហ៍ក្នុងខ្សែភ្នែកមនុស្សភេទទុយគ្នាតែងតែជាទីស្រឡាញ់របស់មនុស្សនៅក្បែរអ្នកមានសមត្ថភាពពូកែច្រើនយ៉ាងអ្នកចូលចិត្តមើលថែអ្នកដតីហើយក៏មានភាពរ៉ូមែនទិកខ្ពស់ដែរនោះដែលស័ក្តិសមធ្វើជាគូស្នេហ៍របស់អ្នកត្រូវតែទាន់សម័យមានភាពជាខ្លួនឯងមានគំនិតប្លែកៗទើបនិយាយត្រូវគ្នាហើយចោះសម្រងជាមួយអ្នកប្រសិនបើអ្នកជួបមនុស្សបែបនេះអ្នកនឹងអាចបន្តទំនាក់ទំនងបានយូរអង្វែងអ្នករើសយករូបទ្វារទី2អ្នកមានទំនុកចិត្តលើខ្លួនឯងដឹងថាខ្លួនឯងមានអ្វីល្អឬភាពតាក់ទាញត្រង់ចំណុចណាហើយហើយនឹងអាចប្រើប្រាស់វាត្រូវកន្លែងត្រូវពេលវេលានឹងតែងតែត្រូវបានអ្នកដតីចូលចិត្តអ្នកអាចចោះសម្រងជាមួយអ្នកដតីបានយ៉ាងងាយស្រួលមិនថាក្មេងឬចាស់ប្រសិនបើបាននៅចិត្តអ្នកគឺប្រកាសជាមានភាររយខ្ពស់ថានឹងធ្លាក់ក្នុងអលងស្នេហ៍អ្នកហើយនោះត្រឹមត្រូវសម្រាប់អ្នកត្រូវតែជាមនុស្សដែលមានបុគ្គលិកលក្ខណៈស្រដៀងគ្នាមានមន្តស្នេហ៍គ្រប់គ្រាន់ដើម្បីធ្វើឲ្យអ្នកធ្លាក់ក្នុងអលងស្នេហ៍ហើយប្រហែលជាត្រូវហត់នឿយបន្តិចដោយសារតែអ្នកមានជម្រើសច្រើនអ្នករើសយករូបទ្វារទី3អ្នកគឺជាមនុស្សដែលមានគំនិតនិងភាពជាខ្លួនឯងខ្ពស់ជាមនុស្សប្រកបប្រជាធ្វើអ្វីធ្វើពិតដាច់ខាតនិងមានស្ថិរភាពកត្តាទាំងអស់នេះហើយជាអ្វីដែលធ្វើឲ្យអ្នកមើលទៅមានមន្តស្នេហ៍ខុសពីអ្នកដតីអ្នកដែលស័ក្តិសមនឹងអ្នកត្រូវតែជាមនុស្សឆ្លាតរវាសរវៃនិងចិត្តត្រជាក់ព្រោះឲ្យមែនទែនទៅអ្នកមិនបើកចិត្តឲ្យអ្នកណាម្នាក់ងាយទេអ្នកមានភាពសង្ស័យច្រើនដូច្នេះហើយធ្វើឲ្យទំនាក់ទំនងអភិវឌ្ឍយឺតនិយាយគ្នាបណ្ដើរមើលចិត្តគ្នាបណ្ដើរដែលបែបនេះហើយគឺមានទាំងគុណសម្បត្តិនិងគុណវិបត្តិបើអ្នកណាទ្រាំមិនបានគេមិនអាចរងចាំបានទេគឺនឹងក្រវីដៃបាយបាយអ្នកហើយអ្នករើសយករូបទ្វារទី4អ្នកដែលជ្រើសរើសរូបទ្វារមួយនេះអ្នកជាមនុស្សមានចិត្តត្រជាក់សុភាពរាបសារស្មោះត្រង់និងគួរសមប៉ុន្តែដល់ពេលត្រូវធ្វើការងារពិតប្រាកដអ្នកនឹងធ្វើឲ្យអស់ពីសមត្ថភាពជាញឹកញាប់អ្នកតែងមើលឃើញព័ត៌មានលម្អិតតូចៗដែលអ្នកដតីមើលមិនឃើញអ្នកតែងតែជាមនុស្សដែលអ្នកផងស្រឡាញ់រាប់អានមានមេត្តាជាពិសេសជាមួយមនុស្សដែលមានអាយុចាស់ជាងគូស្នេហ៍ដែលត្រឹមត្រូវហើយនឹងរស់នៅជាមួយគ្នាបានយូរគួរតែជាមនុស្សមានអាយុច្រើនជាងអ្នកព្រោះនឹងអាចថែរក្សានឹងការពារមនុស្សទន់ខ្សោយដោយអ្នកបានអ្នករើសយករូបទ្វារទី5កុំភ្ញាក់ផ្អើលប្រសិនបាននរណាម្នាក់នឹងឃើញអ្នកជាមនុស្សពិភពលោកស៊ីចម្ពូសតតិនិយមទោះជួបជាមួយនឹងពេលវេលាមិនល្អបែបណាក៏អ្នកមិននៅត្រាំត្រែងកើតទុកយូរជាមួយវាទេអ្នកមិនមែនជាមនុស្សកិតច្រើនដូច្នេះអ្នកអាចបន្តដំណើរឡើងវិញបានលឿនភាពតាក់ទាញរបស់អ្នកគឺមានចរិតល្អនិងមានភាពរវាសរវៃមនុស្សដែលសមនឹងអ្នកគួរតែជាមនុស្សដែលមានអាកប្បកិរិយាស្រដៀងគ្នាគឺចូលចិត្តញោះចូលចិត្តលេងសើចចូលចិត្តរឿងសប្បាយធ្វើឲ្យស្នេហារបស់អ្នកមានភាពស្រស់ស្រាយមិនគួរឲ្យធុញជាគូស្នេហ៍ដែលគ្រប់គ្នាច្រណែនភាគច្រើនអ្នកមានគូស្នេហ៍ជាអ្នកសិល្បៈដូចជាតារាចម្រៀងអ្នកនិពន្ធតន្ត្រីករជាដើមជាការពិតណាស់សម្រាប់ការបកស្រាយនៅក្នុងវីដេអូនេះតើទ្វារទាំង5មួយណាជាទ្វារដែលបងប្អូនចិត្តជាងគេសូមខមមិននៅខាងក្រោមវីដេអូដើម្បីឲ្យអេដមីនបានដឹងពីចម្លើយរបស់បងប្អូនក៏ដូចជាសូមជួយចុច Like ជួយ Subscribe ដើម្បីទទួលបាននៅវីដេអូថ្មីៗទាន់ពេលវេលា